សួស្តីបងប្អូនទាំងអស់គ្នាយើងជួបគ្នាជាទីហើយនៅវីដេអូខ្ញុំបាទថ្ងៃនេះចង់ឲ្យបងប្អូននៅរូបភាពទិសភាពសัตว์នៅទីយន្តមកតោះទៅទស្សនាទាំងអស់គ្នា Let's go Cool. Oh, ផ្កាគួរសត្វក្រវ៉ាផ្កាគោ